លោកនាងជាទីមេត្រីព័ត៌មានបន្ទាប់នៅឯខេត្តព្រះសីហនុវិញលោករដ្ឋាបាទខ្យល់កន្ត្រាក់ខ្លាំងបណ្ដាលឲ្យពលរដ្ឋរងរបួសធ្ងន់ធ្ងរនិងខូចខាតផ្ទះសម្បែងជាច្រើនខ្នងនៅក្នុងស្រុកព្រៃនប់ខេត្តព្រះសីហនុបើតាមសេចក្តីរាយការណ៍ពីអ្នកឆ្លងឆ្លើយព័ត៌មានបានឲ្យដឹងថាកាលពីវេលាម៉ោង9ព្រឹកថ្ងៃទី18ខែធ្នូនេះមានឃុំចំនួន3ដែលនៅតាមបណ្ដោយផ្លូវជាតិលេខ3វារិញកំពតស្ថិតនៅក្នុងស្រុកព្រៃនប់បានទទួលរងនៅខ្យល់កន្ត្រាក់យ៉ាងខ្លាំងក្រោយមានបាតុភូតធម្មជាតិនេះកើតឡើងកម្លាំងគណៈបញ្ជាការឯកភាពស្រុកព្រៃនប់ដឹកនាំដោយលោកអ៊ីធេរិនអភិបាលស្រុកព្រៃនប់ចុះមកពិនិត្យស្ថានភាពខ្យល់កន្ត្រាក់3ឃុំគឺឃុំសាមគ្គីឃុំទឹកល្អនិងឃុំទឹកថ្លាដែលរងផលប៉ះពាល់ដោយខ្យល់កន្ត្រាក់ខ្លាំងរហូតមកដល់ពេលនេះមិនទាន់បានទិន្នន័យនៃការខូចខាតដំបូលផ្ទះសរុបរបស់ប្រជាពលរដ្ឋនៅឡើយអាជ្ញាធរថ្លែងថាខ្យល់កន្ត្រាក់នេះបណ្ដាលឲ្យមានប្រជាពលរដ្ឋម្នាក់ឈ្មោះចនឈិនភេទស្រីអាយុ42ឆ្នាំនៅភូមិច្រឡងឃុំទឹកល្អរងរបួសធ្ងន់បច្ចុប្បន្នកំពុងព្យាបាលនៅមណ្ឌលសុខភាពស្រុកព្រៃនប់ជុំវិញករណីខ្យល់កន្ត្រាក់ខាងលើនេះលោកផានិតមេឃុំវិរិញបានឲ្យដឹងថាជាបឋមគិតត្រឹមព្រឹកថ្ងៃទី18ខែធ្នូឆ្នាំ2022គ្រួសាររងផលប៉ះពាល់ដោយខ្យល់កន្ត្រាក់មានចំនួន261គ្រួសារមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍